លោកពូអើយអឺខ្ញុំពណ៌រអ្នកខ្វះខាតខ្លាំងព្រោះទៅខ្ញុំមានអង្ករ1គីឡូសម្រាប់ឲ្យជូនណាលោកពូខ្វះខាតទេ ខ្វះដែរ ខ្វះដែរហ៎ឥឡូវពណ៌ធ្វើអីគេដែរលោកពូ បាទ ពណ៌ធ្វើអីគេដែរ ចាយ ធ្វើអីចាយហ៎អញ្ចឹងអឺខ្ញុំជូនអង្ករឲ្យលោកពូខ្ញុំអត់សូវមានគេច្រើនទេខ្ញុំមានតែប៉ុណ្្នឹងទេខ្ញុំសុទ្ធបាទអធិស្ឋានផងអូយអរគុណច្រើនពូអរគុណច្រើនពូ ខ្ញុំអរគុណដែរ បាទបាទបាទពូចាំបើកមើលទៅមានកាដូនៅក្នុងហ្នឹងជូនឲ្យពូមួយចាំពូតិចទៀតបើកណា បាទ បើកឥឡូវអរគុណច្រើនពូជំរាបសួរលោកតាខ្ញុំមានអង្ករថាចង់ឲ្យយកទៅចែកអ្នកខ្វះខាតពេលសួរលោកតាលោកតាហងៃខ្វះខាតទេលោកតា ខ្វះខាត ខ្វះខាតទេ បាទខ្វះខាត អុយទៅលោកតាធាក់ស៊ីក្លូលោកតា តែគ្រូ ធាក់ស៊ីក្លូមួយថ្ងៃរកបានប៉ុន្មានទៅ អ លោកតា ត់មានមកលើមានចៅ អត់សោះហ្មង អត់មកថ្ងៃហ្នឹងអត់មានហូបបាយ អត់មាន អត់មានហ្មង អត់មានមនុស្សមកជិះស៊ីក្លូឥឡូវ អត់ជីគេជាបោះស្អាប់ ជិះតែផាសអាប់ទេអលោកតា កូនតាគ្រូកូន អូយទៅលោកតាឡើងអឺអាយុឡើង 72 73ហើយ 73ហើយ បាទ 73នៅធាក់ស៊ីក្លូបានទៀតអត់លោកតា ធាក់បានតែគេឥឡូវធាក់លែងចង់ទៅមុខហើយឆ្នាំបាច់ធាក់ឆ្នាំ2026ហ្នឹងទៀត អូឆ្នាំហ្នឹងឈប់ធាក់ហើយ ចូល2027ឈប់បានមើល ឈប់ទៅហ៎ ធាក់មកធាក់ធាក់អត់រួចដែរហើយវាអត់អ្នកជីទៀត អូយ វាអត់អ្នកជី តើមានអ្នកមកជិះច្រើនបានយើងអាចស្រួលប៉ុន្តែហត់ទៅលោកតា ហត់ណា ហត់ហ៎ ដង្ហើមធឹងដល់គ្នា អញ្ចឹងខ្ញុំជូនលោកតាឲ្យអង្គ2គីឡូនៅក្នុងហ្នឹងលោកតា បាទបាទ បាទជូនពរសុខភាពល្អលោកតានៅក្នុងហ្នឹងមានកាដូចាំលោកតាឆែកមើលមានកាដូអីគេហ្នឹង អូចឹងណា បាទចាំលោកតាបើកមើលទៅ បាទបាទ បាទអរគុណច្រើនលោកតាអរគុណបាទជំរាបសួរខ្ញុំពុំតែយកអង្គចែកឲ្យអ្នកខ្វះខាតព្រោះចង់សួរលោកតារាល់ថ្ងៃខ្វះខាតទេលោកតាខ្វះខាតហ៎ ឆាក់ អូជាអីចាយមួយម៉ាក់យាយ បាទ ម៉ាក់យាយនៅណាដែរ និយាយ នៅសម្រាប់នៅនោះអព្រោះទៅមួយថ្ងៃរើបានប៉ុន្មានទៅលោកតា 20000 បាន20000ហ៎បានមកហូបចុះពីរនាក់បានបាន20000 20000ពេចគិតតាំងទៅមកថ្ងៃមក64 អូ តាំងទឹកជ័យនៅទឹកជ័យ បាទ តែចាក់ណាស់ចាស់ បាទព្រោះទៅលោកលោកតាតោះរើដល់ច្រើនប៉ុណ្ណឹងហ៎លោកតា បាទអត់ទេតាមមក7 3 អូ បានគិត ឥឡូវលោកតាឆ្នាំហ្នឹងអាយុប៉ុន្មានហើយលោកតា បាទឆ្នាំ8ដល់79 79ហ្នឹង បាទ ជុំម៉ាក់យាយ មកនិយាយ67 67ហើយ បាទ អូទៅទៅម៉ាក់យាយមួយលោកតាហើអីចាយបានប៉ុន្មានឆ្នាំហើយ អូគឺជាយូរតាំងកូននៅ3ឆ្នាំ អូឥឡូវកូនធំអស់ហើយ មួយស្គុតបាទស្គុត បាទ ជ័យ បាទ បាទចូលមកបានកង់មួយគឺឲ្យចុងទៅមួយគុណហ្នឹងបាន80រៀល បាន80ដុល្លារ បាទឥឡូវ3ដុល្លារ អូគាត់ធ្វើការទៅគាត់បាន80ដុល្លារ បាទ ឥឡូវពិបាកខ្លាំងណាស់អញ្ចឹងហ៎ គេគេដូចដូចទីមាត់ណូទីមកគេអត់ទូលជប់អត់ចាច់មាត់មកអត់មកអាខ្លះនៅបបលឿននៅស៊ីស៊ីចានោះមកគេគេមាត់មកហើយ អញ្ចឹងឥឡូវខ្ញុំជូនកឲ្យលោកតា2គីឡូ បាទ ពេលចាំទីទៀតចាំលោកតាជួយបើកមើលខ្ញុំមានកាដូនៅក្នុងហ្នឹង ហើយ បាទអញ្ចឹងអរគុណច្រើនលោកតាជូនពរលោកតាឲ្យសុខភាពល្អ មួយចឹងឯងយូរទៅពេលយូរទៅទីជាបានមានបានតបអូនណាណា អរគុណច្រើនលោកតា តជួយមកនោះជួយចៅបានទៅបុកបាយបូនបាយហូហៀល បាទលោកតាអរគុណច្រើនចាំចាំតិចទៀតលោកតាយកជូនឲ្យម៉ាក់យាយឃើញដែរទៅគាត់នឹងសប្បាយចិត្តដែរហើយអញ្ចឹងចាំតិចទៀតលោកតាបើកមើលមើលមានមានគេនៅក្នុងហ្នឹងអរគុណច្រើនលោកតា